នៅក្នុងខេត្តតាកែវអ្នកតាក់ទងនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាត្រូវបានរកឃើញថាមាន70អ្នកជាងហើយឥឡូវនេះពួកគាត់ទាំងនោះត្រូវបានយកសំណាក់ទៅពិនិត្យជាលើកទី3ស្របពេលដែលការធ្វើតេស្តសំណាក់លើកទី1និងលើកទី2ទទួលបានលទ្ធផលល្អមន្ត្រីសុខាភិបាលនៅខេត្តតាកែវកាលពីថ្ងៃម្សិលមិញគឺលោកវេជ្ជបណ្ឌិតនុតស៊ីណាតប្រធានមន្ត្រីសុខាភិបាលខេត្តតាកែវបានដឹងថាមនុស្សចំនួនជាង70នាក់ដែលត្រូវបានយកសំណាក់កាលពីថ្ងៃម្សិលមិញដែលជាលើកទី3គឺមិនមានវិជ្ជមាន COVID-19 ទេនៅក្នុងការធ្វើតេស្តលើកទី1និងលើកទី2តែទោះជាលទ្ធផលអវិជ្ជមានយ៉ាងណាក៏ដោយក៏ពួកគេត្រូវបានតម្រូវឲ្យធ្វើចាត់តឡីសាក់យ៉ាងត្រឹមត្រូវហើយរងចាំលទ្ធផលលើកទី3ជាបន្តទៀតលោកវេជ្ជបណ្ឌិតបានបញ្ជាក់ថាដើម្បីទប់ស្កាត់ជំងឺ COVID-19 កំពុងកើតមាននៅក្នុងខេត្តតាកែវមន្ត្រីជំនាញនៃអាជ្ញាធរពាក់ព័ន្ធនឹងបន្តស្វែងរកអ្នកពាក់ព័ន្ធនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាហើយក៏បានធ្វើការណែនាំដល់ប្រជាពលរដ្ឋនៅក្នុងខេត្តឲ្យធ្វើតាមវិធានការរបស់ក្រសួងសុខាភិបាលតាមរយៈការលាងដៃនឹងសាប៊ូអាកុលពាក់ម៉ាស់រក្សាគម្លាតពីគ្នាហើយបើមានការសង្ស័យត្រូវរាយការណ៍ទៅមន្ត្រីសុខាភិបាលដើម្បីមានវិធានការទប់ស្កាត់ឲ្យបានទាន់ពេលវេលាសម្រាប់ខេត្តតាកែវចាប់តាំងពីមានការផ្ទុះឡើងនៅជំងឺ COVID-19 នៅកម្ពុជាមកមានមនុស្សជិត 2,000 នាក់ហើយដែលត្រូវបានយកសំណាក់ទៅពិនិត្យរោគមេរោគនេះប៉ុន្តែរហូតមកដល់ពេលនេះមិនមានអ្នកណាម្នាក់វិជ្ជមានជំងឺ COVID-19 នោះទេអ្នកពាក់ព័ន្ធនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាជាង300នាក់នៅខាងខេត្តបាត់ដំបងឯណោះវិញលទ្ធផលនៃការធ្វើតេស្តលើកទី3គឺអវិជ្ជមាន COVID-19មន្ត្រីសុខាភិបាលខេត្តបាត់ដំបងបានដឹងថាអ្នកពាក់ព័ន្ធនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាត្រូវបានធ្វើតេស្ត3លើករួចហើយគឺលទ្ធផលអវិជ្ជមាន COVID-19 ទាំងអស់លោកឱសថបណ្ឌិតវឿងប៊ុនរ៉េនប្រធានមន្ត្រីសុខាភិបាលខេត្តបាត់ដំបងបានឲ្យដឹងថាអ្នកជាប់ពាក់ព័ន្ធនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាដែលត្រូវបានយកសំណាក់ទៅវិភាគរក COVID-19 មានចំនួន320នាក់ហើយលទ្ធផលតេស្តទាំង3លើកគឺអវិជ្ជមានទាំងអស់ចាប់តាំងពីមានការឆ្លងរាលដាល COVID-19 ចូលទៅក្នុងប្រទេសកម្ពុជាមកនៅក្នុងខេត្តបាត់ដំបងរហូតមកទល់ពេលនេះបាននាំយកសំណាក់អ្នកសង្ស័យមានជំងឺដកាចសាហាវនេះចំនួន 2,615 ករណីទៅធ្វើតេស្តហើយបានរកឃើញអ្នកឆ្លង COVID-19 ចំនួន9ករណីតែអ្នកជំងឺទាំងអស់នេះត្រូវបានព្យាបាលឲ្យជាសះស្បើយអស់ហើយដោយសំណាក់ទាំងអស់ដែលត្រូវបានយកទៅពិសោធន៍ក៏មានមួយចំនួនជាសំណាក់របស់ពលករធ្វើដំណើរមកពីប្រទេសថៃផងដែរលោកប្រធានមន្ត្រីសុខាភិបាលបានបញ្ជាក់ថាបើទោះបីជាលទ្ធផលតេស្តនៃអ្នកដែលពាក់ព័ន្ធនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាអវិជ្ជមានទាំងអស់ក្តីក៏មន្ត្រីសុខាភិបាលនៅតែយកចិត្តទុកដាក់ផ្សព្វផ្សាយណែនាំអ្នកទាំងនេះនិងប្រជាពលរដ្ឋនៅក្នុងខេត្តឲ្យបន្តការប្រុងប្រយ័ត្នចំពោះ COVID-19 ព្រោះវានៅមិនទាន់ទៅណាឆ្ងាយនោះឡើយចំណែកប្រជាពលរដ្ឋនៅបាត់ដំបងបានដឹងថាពួកគេនៅតែមានការប្រុងប្រយ័ត្នចំពោះការឆ្លងនៅជំងឺមួយនេះដោយអនុវត្តឲ្យបានជាប់លាប់ទៅតាមការណែនាំរបស់ក្រសួងសុខាភិបាលដើម្បីចូលរួមប្រយុទ្ធនឹងជំងឺ COVID-19 ក្រោយពីមានមនុស្សស្លាប់ដោយសារតែការពុលស្រាសនៅក្នុងខេត្តកំពង់ឆ្នាំងប្រតិបត្តិការទ្រង់ទ្រាយធំបានឈានដល់ការបិទផ្អាកនៅទីតាំងផលិតនិងចែកចាយស្រាសនៅក្នុងខេត្តកំពង់ឆ្នាំងសរុបជាង 1,600 កន្លែងទីតាំងផលិតនិងចែកចាយស្រាសស្រាថ្នាំចំនួនជាង 1,600 កន្លែងត្រូវបានកម្លាំងនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចនៃស្នងការដ្ឋាននគរបាលខេត្តកំពង់ឆ្នាំងចុះបិទជាស្ថាពរក្រោយពីមានហេតុការណ៍ពុលស្លាប់មនុស្ស15នាក់នៅក្នុងចំណោមមនុស្ស164នាក់ដែលបានពុលកាលពីចុងខែវិច្ឆិកានិងដើមខែធ្នូឆ្នាំនេះឧត្តមសេនីយ៍ត្រីអ៊ីប៊ុនធឿនស្នងការរងនឹងជាអ្នកនាំពាក្យនៃស្នងការដ្ឋាននគរបាលខេត្តកំពង់ឆ្នាំងបានឲ្យដឹងកាលពីថ្ងៃម្សិលមិញថាក្រោយពីដឹងថាមានករណីពុលស្រាសស្រាថ្នាំនៅក្នុងស្រុកទឹកផុសកាលពីថ្ងៃទី28វិច្ឆិកាភ្លាមកម្លាំងនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចបានចុះប្រមូលដកហូតស្រាសនិងស្រាថ្នាំចាប់ពីថ្ងៃទី28ខែវិច្ឆិកាដល់ថ្ងៃទី7ខែធ្នូបានរាប់ម៉ឺនលីត្រនឹងជាអ្នកការបិទទីតាំងផលិតស្រាសចំនួន515ទីតាំងកន្លែងចែកចាយស្រាសស្រាថ្នាំចំនួន1115ទីតាំងដែលឡែកអ្នកពាក់ព័ន្ធនៅក្នុងការផលិតនិងចែកចាយស្រាសស្រាថ្នាំដែលមានសារធាតុពុលសមាជិកជំនាញបានឃាត់ខ្លួនចំនួន17នាក់បញ្ជូនទៅតុលាការខេត្តដែលក្នុងនោះមាន6នាក់ត្រូវបានបញ្ជូនខ្លួនដាក់ពន្ធនាគាររួចហើយក្រោយពីតំណាងអាយការរកឃើញជាប់ពាក់ព័ន្ធនឹងការលាយស្រាសស្រាថ្នាំមានសារធាតុពុលរហូតដល់មានមនុស្ស15នាក់បានស្លាប់នៅក្នុងស្រុកទឹកផុសបើមកតាមកម្លាំងយើងដំណើរពីថ្ងៃ28រហូតបញ្ចប់នៅថ្ងៃទី7ខែ12នេះចុះជាលទ្ធផល
មាននៅក្នុងរបាយការណ៍នេះខ្ញុំសូមបញ្ជាក់ជូនថាទីមួយយើងបិទទីតាំងផលិតស្រាសកន្លែងផលិតស្រាសចំនួន515កន្លែង515កន្លែងទូទាំងខេត្តបិទទីតាំងលក់ចែកចាយបន្តចំនួន1115កន្លែងនេះទូទាំងខេត្តបាទមកហូតតតាំងមានស្រាសចំនួន3,895លីត្រនិង532កានកន្លះយើងឃើញថាមានតម្រងច្រើនមានតម្រងច្រើនមេស្រាស75លីត្រមេតំបែតំបែនេះក៏ចប់មេស្រាកាច់កន្លះលីត្រដល់បីយកមករសាទឹកឥឡូវនេះបានបញ្ជូនឡងស្រងការឋានក៏អាចខែហើយចប់ពីកន្លែងទៅខ្ញុំស្នើឲ្យលោកចូលរួមក៏ថតរូបរូបភាពស្រាដែលប្រមូលបាននេះតម្កល់ទុកនៅខាងក្រៅនេះលោកឧត្តមស្នេហ៍ត្រីបានបន្ថែមថាក្រោយពីមានការសង្ស័យថាស្រាទាំងនោះមានសារធាតុពុលភ្លាមខាងមន្ទីរជំនាញបានយកស្រាសនិងស្រាថ្នាំទៅធ្វើកោសលវិច័យនិងបានរកឃើញថានៅក្នុងស្រាសស្រាថ្នាំទាំងនោះមានផ្ទុកសារធាតុមេតានុលចាប់ពី 14.70% វ៉ុលរហូតដល់ 17% វ៉ុលដែលសារធាតុមេតានុលខ្ពស់បែបនេះអាចសម្លាប់មនុស្សបានភ្លាមៗកាលណាគេផឹកវាចូលទៅក្នុងខ្លួនព្រោះសារធាតុមេតានុលបើលើសពី 0.10% វ៉ុលឡើងទៅវាគឺជាស្រាពុលហើយចាប់ពីមានករណីពុលស្រានេះតទៅគឺអ្នកចង់បើកន្លែងចែកចាយឬក៏កន្លែងផលិតស្រាគឺត្រូវសូមអាជ្ញាប័ណ្ណនិងចុះបញ្ជីការត្រឹមត្រូវជាមួយនឹងសមីមន្ទីរជាមុនសិនទើបឲ្យដំណើរការនិងមានការពិនិត្យត្រឹមត្រូវមុនចែកចាយលើទីផ្សារបានចង់ដែលធ្វើឲ្យប្រជាពលរដ្ឋទាំងនេះលោកមានអាការៈខប់គួបចង្អោបណ្ដាលមកពីគាត់ពិសាស្រាសសាធារណៈលក្ខផលតេស្តដំបូងរបស់មន្ទីរសោបច្ចេកទេសនៅវិរវត្តភាពរបស់មន្ទីរសោនៅរាជធានីភ្នំពេញបានបញ្ជាក់ថានៅក្នុងជាតិស្រានោះមានជាតិមេតានុលរហូតដល់14.3-15មានខ្លះដល់រហូតដល់17បាទដល់មកតាមបច្ចេកទេសក្នុងស្រានេះគឺអនុញ្ញាតឲ្យតែឬស្មើ 0.10% នៃហើយយើងនិយាយថាចំនួននៃទឹកចុះឲ្យយើងយល់ប៉ុន្តែវាបច្ចេកទេសនិយាយថា 0.10 តើជាវាស្មើ 0.10% ករណីពុលស្រាសស្រាថ្នាំនៅក្នុងខេត្តកំពង់ឆ្នាំងមិនមែនទើបតែកើតឡើងលើកទី1នោះទេនៅក្នុងខេត្តកំពង់ឆ្នាំងនោះវាបានកើតឡើងម្ដងនៅចុងឆ្នាំ2016ស្ថិតនៅក្នុងឃុំក្ដុលសានជ័យស្រុកទឹកផុសដែលអ្នករងគ្រោះបាននាំគ្នាផឹកស្រានៅក្នុងពិធីបុណ្យសពដូចគ្នានិងមានអ្នកពុលស្រានៅពេលនោះរហូតដល់ទៅ78នាក់ក្នុងនោះបណ្ដាលឲ្យស្លាប់ចំនួន17នាក់ហើយបើតាមការពិនិត្យនៅពេលនោះគេបានរកឃើញនៅក្នុងស្រាសនិងស្រាថ្នាំមានសារធាតុមេតានុលខ្ពស់ដូចគ្នាដោយឡែកប្រជាពលរដ្ឋនៅក្នុងខេត្តបានសំណូមពរដល់អាជ្ញាធរមានសមត្ថកិច្ចឲ្យមានការរឹតបន្តឹងលើករណីនេះ